ទៅបិណ្ឌបាតតែញោមមកចេញមកជេរលោកទៅមកទៅរយណាបានទៅទៅឈប់មកផ្ទះនឹងចាប់ពីថ្ងៃនឹងទៅគ្នាណានចាប់ហ្មងទៅទៅណាទៅទៅដេញលោកហើយនាំបរិវារទៅរុះសាលាយកមកវិញស្អីធ្វើសាលាថ្វាយផ្ទះស្អីគ្មានប្រយោជន៍អីគ្មានអានឯងសងស្អីទេទៅរុះយកមកវិញធ្វើអីកាត់ទៅអស់ដុតម្យ៉ាងរបស់គេដែរអត់ធ្វើសិលអត់ធ្វើទៀននៅតែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់យមបាលអាណិតមកពួកយមបាលដែលមានទូនីតិត្រូវមកយកដឹងថា7ថ្ងៃទៀតត្រូវមកយកនាងហ្នឹងឥឡូវប្រាប់បន្តិចទៅបើសិនជានាងនឹងធ្វើបន់មកក៏បានទៅជួបប្តីបង្ហាញខ្លួនឲ្យឃើញផ្នែកស្រស់នាងខ្ញុំយមបាល7ថ្ងៃទៀតខ្ញុំត្រូវមានទូនីតិមកយកនាងទៅវិញហើយបើនាងមិនធ្វើបន់មិនធ្វើទៀនទេយើងយកនាងទៅនរកវិញហើយប៉ុន្តែបើនាងភ្ញាក់អាលឹកធ្វើបន់ទៅកើតជាមួយប្តីនៅឯឋានសួគ៌ឯនោះអញមិនជឿអត់ប៉ុណ្ណឹងយកមកបាល់អាលុតទៅវិញបាត់មើលរូបលែងឃើញវិញទៅដល់ថ្ងៃទី7នាងនឹងដាំបាយហូបឲ្យឆ្អែតខ្ទាស់កលឹះពុកកលឹះទ្វាឲ្យចិត្តគ្រប់កន្លែងទាំងអស់អង្គុយពួនកដាលផ្ទះផ្លាច់យកមកបាល់មករមែនដាក់ទៅយំបាល់មកគ្នា2នាក់ហែកជាងផ្ទះថ្វោលុបដៃចូលទៅចាប់ដើមដៃសងខាងហោះវងទៅឋានសួគ៌សិនបើសិនជាយើងទៅមើលផ្នែកស្រស់វាអត់ឃើញទេប៉ុន្តែយើងឃើញតែនាងនឹងស្លាប់ដោយសារខ្យល់កោឬកាំងបេះដូងអញ្ចឹងទៅប៉ុន្តែអាផ្លូវក្នុងគេចាប់ពលឹងយកទៅណាយកទៅដល់គេកាន់ដៃម្ខាងម្នាក់ហោះយកទៅទៅបង្ហាញចំពីមុខប្តីកំពុងតែអង្គុយសប្បាយជាមួយស្រីទេពអប្សរសិតស្អាតស្អាតស្អាតខ្លាំងខ្លាំងណាស់ស្អាតជាងអាត្មាឆ្ងាយណាស់ហើយដល់តែពេលអញ្ចឹងយកទៅបង្ហាញប្តីនឹងស្រាប់តែនាងក៏លេចឃើញប្តីភ័យខ្លួនហ្មងលើកដៃសាទះងងបងអើយជួយខ្ញុំផងបើគេយកខ្ញុំទៅនរុះឥឡូវហើយបងអើយជួយខ្ញុំផងស្រាប់តែប្តីនឹងស្ដីឲ្យបន្ថែមទៅហ្មងមិនអបលៈពោះពេលឲ្យនាងយើងបានអប់រំនាងដឹកនាំនាងឲ្យធ្វើប៉ុនធ្វើទៀនធ្វើសិលនាងមិនដែលស្ដាប់មិនដែលជឿយើងសោះឲ្យតែខ្ញុំធ្វើប៉ុនធ្វើទៀននាងមុខមិនដែលរីកទេធ្លាប់លែងគ្នាដោយសារតែរឿងធ្វើប៉ុនធ្វើទៀនទៀតចាស់ចាស់ទ្រលឲ្យបានគ្នាឲ្យនៅតែនាងមិនស្ដាប់ខ្ញុំទ្រលឲ្យបានគ្នាឲ្យនៅតែនាងមិនស្ដាប់ខ្ញុំហើយនាងហ៊ានទាំងជេរបន្តិចបដាសាភិក្ខុសង្ឃនាងហ៊ានរុះសាលាដែលគេធ្វើថ្វាយព្រះពុទ្ធសាសនាឲ្យទៀតនាងធ្វើបាបធ្ងន់ណាស់ខ្ញុំជួយនាងលែងបានទៀតហើយខ្ញុំជួយអត់បានទេនាងទៅតាមយថាកម្មចុះយមបបាលបត់ចកោវែងត្រឡប់មកវិញចុះមកប្រោនយមមកទៅដល់ឋាននរុបបោះប្រោងតាំងពីថ្ងៃក្នុងទល់ថ្ងៃនេះអត់ទាន់បានឡើងមកម្ដងផងញោមមើលថាកុំសង្ឃឹមណាប្តីប្រពន្ធជាតិនឹងនៅជាមួយគ្នាមែនក៏ប៉ុន្តែបើថាចិត្តនិស័យខុសគ្នាហើយបែកគ្នាហើយបើប្តីធ្វើបន់ប្រពន្ធមិនធ្វើហើយបើប្រពន្ធធ្វើបន់ប្តីមិនទៅធ្វើក៏បែកតែអញ្ចឹងបាននិយាយពីហែកឋិនមកដណ្ដប់ពីដណ្ដប់ឡានប្រុសជួនកាលមានតែតកងឡានមិនដឹងទេអាមកទៅទៅអញ្ចឹងអស់ទៅណាហើយបន់មួយរោងជួនកាលប្រុសមានតាចាក៏មានដែរតែឡាប្រតុកសំទានមួយរអប្រុសអីមិនចង់បានជួនកាលប្រុសខ្លះស្លាប់ដោយសារសង្គ្រាមពីមុនពីបុរាណមកខ្លះដោយសារជំងឺខ្លះដោយសារអាយុខ្លីខ្លះគ្មានស្លាប់ទៅណាប៉ុន្តែវាមិនទៅកើតើរឿងបន់នៃនឹងផងហើយមកឯងមកឯងទៅទៅប៉ុន្តែបើប្តីចេះអនុមោទនាជួបគ្នាទៀតបើចេះត្រេកអរទៅជួបគ្នាទៀតប៉ុន្តែបើមានកតិខុសគ្នាប្រពន្ធយល់ផ្សេងប្តីយល់ផ្សេងជាតិក្រោយបែកគ្នាហើយប្រពន្ធនឹងគេទៅដល់អ្នកចិត្តបន់ទៅប្តីនឹងទៅរកប្រពន្ធណាចិត្តដូចគ្នាយ៉ាងទៅដោយគេថានាងរត់រកអ្នកអាខានអ្នករត់រកបានតាជំទាវរត់រកអកញាទេពធីតារត់រកស្ដាច់អញ្ចឹងណាឧបមាដូចកបីអញ្ចឹងញោមយើងតែងខ្លួនស្អាតប្រពន្ធណាដូចតដើក្បែរកបីវាអត់តសើថាយើងស្អាតទេវាតសើមេកបីគ្នាវាបានវាថាស្អាតអានោះមកពីនិស័យវាកបីតសើទៅកបីគ្នាវានោះឯងវាអត់តតែមនុស្សយ៉ាងណាមិញយើងអ្នកចិត្តបន់អញ្ចឹងគេថានាងរត់រកអ្នកអញ្ចឹងហើយបានជាព្រះកាសបៈនំពិខុសត្វកំឡោះកំឡោះកំឡោះដែលអាត្មាអញ្ចឹងទៅលេងផ្ទះដល់ទៅលោកមានប្អូននឹងកំមុំបើគេចៃដន
ក៏មកសមាជិកស្រ័យតាស្រ័យពេញមកហើយដល់លទ្ធិខុសស្ថិតតែកំឡោះកំឡោះសម័យព្រះស្អាតស្អាតផងទៅមានទៀងខ្លួនមានទៅហ៊ាននៅចេញពីពូនជាកែនបាយកាសបាក់ជាសួររកអញ្ចឹងនាងរកហើយណីទៅណានាងនឹងរត់ពួនបានឲ្យគេហៅមកទៀងមានខ្ចីចេញយកទៅហៅណែចេញមកហើយមិនលោកអាណាអត់ចង់ធ្វើផងទៅទៀងនាងអីទេហើយយកមកដល់ផ្ទះឲ្យរត់ពួនអញ្ចឹងហ្នឹងដល់រឿងមកពីកាលប្រៃខ្មៅលោកហើយនាងចង់ធ្វើផងណែតែចង់មកអត់មានលុយទេផងណាមានគ្រឿងអបារណាលោកផ្លាស់ទៅជាកោតាងកលាមួយចាំអាត្មាជួយអញ្ចឹងមានក៏លោករបស់របរមានផ្លាស់កោតាងសាលាដូចខ្ញុំធ្វើសាលាអញ្ចឹងកោតាងសាលានឹងបានផ្លាស់ហើយមាននឹងចាប់ផ្ដើមមកថែទាំសាលានឹងបោះជូតបោះជូតរាល់ថ្ងៃយកមកអាត្មាពីមុនគាត់ឃើញអ្នកខ្លះកើតប្រែងមកដាក់ថ្នាំមិនជាគេទៅបោះវត្តទៅបោះផ្លូវសាធារណៈឯងថាដាក់ជាគេថារោគស្រ័យរោគលំអបើកើតដោយរោគដាក់ថ្នាំទៅជាបរិជាខាងលើកើតខាងក្រោមអាសេមារោគខ្ញុំអាសេមារោគឆាន់យកមកដាក់ទៅលំអស្បែកអស់ប្រាប់ទៅកើតក្រោមបន្តបន្តទៀតអត់បាក់តទៅជួយបោះសម្រាមពីវត្តពីសាធារណៈបានដាក់ថ្នាំទៅជាឯនាងនឹងបោះសម្អាតសាលាបោះបោះរាល់ថ្ងៃយកមកក៏ប្រាប់ទៅស្រ័យនឹងវិជាបិទម្ដងបិទម្ដងតាំងទៅស្អាតឡើងស្អាតឡើងស្អាតឡើងដល់ថ្ងៃបន់ឆ្លងតាឡាដូចថ្ងៃហ្នឹងទៅសល់ប្របាត់កាក់អត់ទាន់ជាតែប្របាត់ណាខ្ញុំថាប្របាត់កាក់ទៀតអញ្ចឹងហើយដល់ទៅប្រពន្ធមកទេសនានាងមិនទាន់ជាស្រែកដាច់នៅម្ដងនៅរត់ពួនទៀតដដែលដល់ដល់ប្រពន្ធសួររមម្ចាស់តាឡាគេថានាងរស់ហើយណីមិនដឹងនាងនៅណាឲ្យគេទៅហើយក៏នាងមិនមកប្រពន្ធយាងទៅហៅគឺថានាងចង់ដឹងដែរការស្រែកហ្នឹងមកពីអីនាងចង់ដឹងឲ្យអត់ថាចង់នាងពីក្តីក្រោតពីអតីតជាតិកន្លងរំលងយូរហើយនឹងនាងជាអគ្គមហេសីស្ដេចហើយឃើញស្ដេចនឹងទៅស្និទ្ធស្នាលស្រឡាញ់គ្នាស្និទ្ធស្នាលជាមួយហើយឃើញស្ដេចនឹងទៅស្និទ្ធស្នាលស្រឡាញ់គ្នាស្និទ្ធស្នាលជាមួយស្រីស្នំដទៃនាងជាណែនគេយកអភិញ្ញែនឹងទៅដាក់លើក្រែគេដេកហើយប្រឡំប្រឡំលៀបខ្លួនគេទៀតដល់គេលម្អស់រត់ទៅដេកលើក្រែកាន់តែលម្អស់ថែមហើយយកញាតស្គាល់ភញ្ញែឬមិនស្គាល់ទេអានឹងខ្លះហើយពៀតពីងពីងប្រដែកប៉ិនប៉ិនរៀងដៃនៅតាមដបងទុញរួមសមេមសមុំសមេមសមុំនោះកុំលេខទៅពីទៅពីហ្នឹងអត់បានទេហើយនាងនឹងយកទៅដាក់ឲ្យគេហ្នឹងប៉ិនឆ្នាំវាបើថាយើងប្រឡាក់លបោះឲ្យរត់ទៅរត់ដេកស្ដាច់ក្តៅដេកតែនាងដេកតែនាងនោះព្រួលហើយដល់តែពេលកម្មពីតែហ្នឹងនាងនាងធ្លាប់កើតមកកើតរោគស្រែកហ្នឹង500ជាតិកន្លងមកហើយអានេះចង់ក្រោយ500ជាតិហើយខ្ញុំមើលតែអារឿងលេខសោធ្វើបាបជួនកាលវាជាប់ពីអញ្ចឹងហ៎ប្រាប់តែនាងស្ដាប់ធម៌ពេលនំជ្រះថ្លារហូតសម្រេចសោតាចប់ទៅយល់ដឹងបានជាអរិយបុគ្គលថ្នាក់សោតាស្រែងនៅប្រមាណវាលបេះអស់អាលិបដោយទៅជាស្អាតអូយស្អាតមាសទឹកដបស្អាតដល់ថ្នាក់មនុស្សជំនិចនឹងរនណាផ្សំជាគូជាមួយនាងអត់ត្រូវទេខុសបលោគ្នាញោមខុសនិស័យគ្នាអញ្ចឹងគូរបស់នាងត្រូវបានពីណាណោះនៅឋានលើឯណោះបើគេមិនចុះមកតើនាងទៅរកគេប្រាប់ទៅដល់តាមអស់អាយុពីនឹងទៅនាងទៅកើតទៅក្នុងឋានសួគ៌ស្រាប់តែកើតចន្លោះពេលបបတ်ទាំង4ទុះពេលបបတ်ទាំង4ហ្នឹងអញ្ចឹងពេលបបတ်ឃើញនាងនឹងស្អាតអស់ចាតដើមគ្នារបស់ស្អាតណាស់បបដើមគ្នាឆ្លោះតោះគ្នាមួយថាបោះខ្ញុំមួយថាបោះអញមួយថាបោះខ្ញុំមួយថាបោះអញបកែកមិនដាច់ផ្លាច់បានជាលោកកវោហាបុរាណគេថារូបនាងនេះឯងខែងអស់ចានាំឲ្យទេវតាកើតលិចលង់សូរស័ព្ទសំឡេងលាន់អើងកងព្រោះតែចំណងនៃតណ្ហាទេវតាមួយស្រែកថាបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាថិតលើដីខ្ញុំជាណាស់ណាវាមិនត្រូវការបានអស់លោកអីពេលវត្តមួយទៀតពោលតមកថាណែតបិទេវតាបង្វេងដីកំពុងផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯង
ពេលប្រព័ន្ធមួយទៀតពួកឯងរាយនាងនឹងគូព្រេងខ្ញុំជាស្ដែងព្រោះវាការប្រងចែងដីខ្ញុំណាពេលប្រព័ន្ធមួយទៀតកពូលងើបឈរសន្ធឹងក្តានវាចាថានាងនេះពិតជាគូស្នេហាអត់មានត្រូវការបានអស់លោកអីអើនៅអាដាលបកែកមិនដាច់ស្រេចឥឡូវនាំគ្នាសម្រេចទៅតក្តីទៅដល់ឋានព្រះអិនកោសីឲ្យជួយវិនិច្ឆ័យរយុតិធរបដាលនាងនឹងទៅឋានព្រះអិនយោមកឲ្យឡើងទៅដល់តាវតឹងឲ្យជួយរទៅដល់កន្លែងព្រះអិនឲ្យជួយរយុតិធរចូលទៅដល់សំណាក់ព្រះអិនភ្នែកព្រះអិនបែបមិនសូវស្រួលគាត់តែឃើញទេវតាបដាលទៅក៏លេចមើលភ្នែកនាងនេះក៏ស្អាតម្ល៉េះព្រះអិននោះបាត់សម្លឹងមុតយកតែមែនតែនសួរទេវតាធនៈទាំងអស់គ្នានៅមកកាន់សំណាក់យើងក្នុងថ្ងៃនេះឯងមានរឿងអីនោះព្រះអង្គហើយព្រះអង្គបានស្រីមួយនឹងចែកគ្នាមិនដាច់ចេះតែបកែកប៉ុណ្ណឹងចង់ឈ្នះរៀងខ្លួនឥឡូវសូមព្រះអង្គជួយរយុទ្ធិធរឲ្យបានសួរអញ្ចឹងហើយលោកមើលនាងនឹងទៀតបានថាបើអញ្ចឹងអ្នកទាំងអស់គ្នារៀបរាប់មកស្រឡាញ់នាងកម្រិតណាខ្លះចាំខ្ញុំជួយវិនិច្ឆ័យណាខ្លះចាំខ្ញុំជួយវិនិច្ឆ័យឲ្យព្រោះទេវបុត្រមួយថាមានពីណាជាងខ្ញុំទេខ្ញុំព្រះអង្គតឡាញ់ខ្លាំងជាងគេតែពេលខ្ញុំព្រះអង្គឃើញនាងនឹងបេះដូងខ្ញុំព្រះអង្គគ្រីគ្រុគ្រីគ្រុគ្រុព្រះគ្រុព្រះដោយស្គាល់ជ័យពីបៃកណ្ដាលសង្គ្រាមអញ្ចឹងព្រះអង្គអូតឡាញ់ខ្លាំងណាស់ហ្នឹងឯងស្ងៀមអញ្ចឹងអស់មួយទៀតពេលបាត់មួយទៀតថាខ្ញុំមែនទេតឡាញ់ខ្លាំងជាងគេបំផុតនៅពេលណាខ្ញុំព្រះអង្គឃើញនាងនឹងសេចក្តីស្រឡាញ់របស់ខ្ញុំព្រះអង្គហូរចេញពីខ្លួនមកមិនចេះអស់ដូចទឹកឈូធ្លាក់ពីលើកពូលភ្នំអញ្ចឹងព្រះអង្គអូស្រឡាញ់ខ្លាំងមែនពេលបាត់មកចេះថាខ្ញុំព្រះអង្គស្រឡាញ់ខ្លាំងជាងគេពេលដែលខ្ញុំឃើញព្រះអង្គនៅខ្ញុំឃើញនាងនឹងពេលណាណាខ្ញុំសម្លឹងនាងនឹងសម្លឹងមិនធម្មតាភ្នែកខ្ញុំលៀនមកខាងក្រៅដូចភ្នែកក្តាមអញ្ចឹងព្រះអង្គដល់ផ្នែកនឹងហើយចប់ហើយញោមពេលបាត់មួយទៀតថាខ្ញុំខ្លាំងជាងគេឡើងមកក្រោយគេពេលដែលខ្ញុំសម្លឹងនាងនឹងពេលណាកតុយភ្នែកខ្ញុំញ័រញ័រតែព្រឹតបក់វិចវិចដូចកតុយទុំគេដាក់លើកពូជាដីចឹងផងអឺសម្របរួចអស់ហើយពីកំពុងអង្គុយចាំស្ដាប់លັດតផលចេញសាលព្រមអញជាប់ឥឡូវអញស្ញះឥឡូវហើយចិត្តតែកំពុងអង្គុយភ័យអរភ័យអររៀងខ្លួននឹងបានអញនឹងបានគេទេនេះប៉ានគេចេញសាលព្រមមកឲ្យបើតាមស្ដាប់ការបកស្រាយរបស់អ្នកទាំងអស់គ្នាឃើញថាទំហំនៃសេចក្តីស្រឡាញ់សុទ្ធតែខ្លាំងខ្លាំងណាស់ប៉ុន្តែសេចក្តីស្រឡាញ់របស់អ្នកទាំងអស់គ្នានឹងអាចទប់បានអាចទ្រាំបានមិនទាន់ជាស្អីទេនិយាយពីខ្ញុំមែនទេវិញគ្រាន់តែឃើញនាងនឹងកាលណាខ្ញុំតាំងប្រាថ្នាសច្ចាក្នុងចិត្តរួចស្រេចទៅហើយបើមិនបាននាងនឹងជាអគ្គមហេសីខ្ញុំទីខ្ញុំស្លាប់ឥឡូវនឹងភ្លាមតែហ្មងគ្រាន់តែឮអញ្ចឹងទេវតាភ័យធ្ងន់ជាងឯងទៅទៀតបើមិនបានស្លាប់ឥឡូវចោលអស់លោកឥឡូវហ្នឹងដល់ឡាទេវតាឮថាបើប្រអិនបានប្រអិនស្លាប់បើអញ្ចឹងកើតទេកុំឲ្យប្រអិនស្លាប់ស្វាយប្រអិនប្រោទៅស្វាយទៅប្រអិនទៅត្រឡប់មកវិញអត់ទៅទេទៅដូចបដាយទៅឲ្យប្រអិនអញ្ចឹងញោមមើលគេណាអញ្ចឹងញៀងរត់រនះហើយឥឡូវគេរកគ្នាឃើញហើយព្រោះអីមកពីប្រអិនហ្នឹងក៏អ្នកធ្វើសាលាអ្នកសាងសង់ចរិតដូចគ្នាប្រអិនកាលនៅជាមនុស្សជាមគ្គមាណពកសាងផ្លូវថ្នល់ហើយកសាងសាលាតែប្រុសប្រុសគ្នាឯង30នាក់ហ្នឹងណាហើយក៏មិនឲ្យស្រីស្រីចូលមគ្គមាណពមានប្រពន្ធ4ប្រពន្ធទី1នាងសធម្មាដឹងថាតាអញបានធ្វើសាលាជាមួយប្តីមកជាតិក្រោយបែកគ្នាអញរកវិធីធ្វើឲ្យតលបានទៅស៊ីសុខជាមួយជាងបានចូលហោជាងមកផ្ទះគេដែរប៉ុណ្ណឹងអប្រពន្ធមួយទៀតនាងសនន្ទាអានាងសុចិត្រាគេនឹកថាបើអញបានធ្វើប៉ុនជាមួយប្តីជាតិក្រោយបែកពីប្តីអញចង់ជួបប្តីទៀតចិត្តល្អណាស់អញ្ចឹងដឹងធ្វើម៉េចគាត់ដាំដើមឈើអញដាំដើមឈើតែគេមកជ្រកសាលានឹងគេមើលដើមឈើអញគេជ្រកប្រមលុបឈើអញបានប៉ុនជាមួយប្តីដែរ
អានាងសំណន់ទៀតថាបើអញ្ចឹងអញខ្លាចបែកប្តីដែរអញជីកស្រះតែគេមកគេលុបមុខគេផឹកទឹកងូតទឹកស្រះអញអញក៏បានបន់ជាមួយប្តីដែរប្រពន្ធទី4នាងសុជាតាថាដែរប្រពន្ធទី4នាងសុជាតាថាអញមិនបាច់ធ្វើអីទេអញតែងខ្លួនឲ្យតែស្អាតជាងគេប្តីស្រឡាញ់អញជាងគេហើយគាត់តែខ្វល់សំខាន់ស្អាតនាងគិតតែពីលាបម្សៅលាបមិនខ្ចីឈប់លាបតាំងពីក្មេងទល់តែចាស់ឲ្យយាយតាយើងទាំងញោមញាតអីអាត្មាមិនថាទេយើងមានការតុបតែងលាបប្រេងតែងខ្លួនកមុនម្សៅអីដល់ទៅចាស់មែនទេជួងកាសក់លែងលាបថ្នាំកោបង្ហើយទៀតក៏មានដែរហើយនាងហ្នឹងអត់អញ្ចឹងឯណាញោមឲ្យលេងតាំងពីក្មេងទល់ចាស់លេងក្រែមប្រភ្លាកលេងម្សៅប្រភ្លាកទល់ដល់ថ្ងៃចូលអណ្ដៅអត់បានធ្វើសល់អត់បានធ្វើទៀតដល់មកខៈមេនុបស្លាប់ទៅកើតជាបានហើយប្រពន្ធទាំង4ប្រពន្ធទាំង3ទៅកើតជាមួយបាត់តនាងមួយនឹងនឹងទៅណាប៉ានរកឃើញអកើតជាសត្វកុកបាត់ទៅហើយកុកញីចុះមកចាប់កុកញីនឹងយកទៅដល់ឋានសួគ៌ទៅដល់ស្រីស្រីនឹងគេទាំង3នឹងគេឃើញកុកញីគេផ្ដឺឲ្យគេនិយាយឌឺឲ្យហើយក្មេងឥឡូវថាគេបាញ់ឲ្យគេថាអើនាងហើយនាងមើលណែនាងមើលណែនាងមើលណែសាច់នាងស្អាតឡើងសសស្អាតអាហ្នឹងគេឌឺថាលាបម្សៅច្រើនណាស់ណាអូមាត់មាត់នាងក្ហមមាត់នាងក្ហមណែអូកញ្ចក់ស្រួចកញ្ចក់ស្រួចអើអានឹងគិតពីធ្វើកញ្ចក់ដែរនោះគេឌឺឲ្យអញ្ចឹងនាងដឹងថានិយាយនោះឌឺអញទៅមកខឹងប៉ុណ្ណឹងធ្វើអីគេកាត់ឯងអប់ប៉ាន់ថាមិនទៅនាងចង់មកកាត់ដូចគេអញ្ចឹងអត់ចង់អើបើចង់ត្រឡប់ទៅវិញកាន់តលយកកប់នឹងមកប្រឡែងវិញចាប់ពីថ្ងៃនោះទៅយោមកអត់ຕົកចិត្តអត់ຕົកចិត្តស្លាប់ត្រីត្រីងាប់មនៀនស៊ីតែត្រីរស់មនៀនស៊ីស៊ីត្រីងាប់ຕົកចិត្តកាន់តលតាំងពីកប់ស្លាប់ពីកប់ទៅកើតកូនស្មូនឆ្នាំទៅកើតកូនអសលទីបំផុតកាន់សិលចុងក្រោយបានទៅកើតជួបប៉ានវិញដែរកុំតែភ្ញាក់អាលឹកតនកុំអីនៅកប់មកយោហើយយាយតាចង់នៅកប់អីអត់អត់ចង់ទេអញ្ចឹងហើយបានជាតស៊ូទៅមិនដឹងស្លាប់ថ្ងៃណាឯតនជើងនៅដើរបានតនភ្នែកនៅមើលឃើញអញទៅហើយវត្តជទូលវត្តភ័យស្លាប់ភ័យនៅវត្តណាក៏ទៅដែរឲ្យតែអញទៅកើតព្រោះអញប្រមាណឆ្នាំទៀតអញស្លាប់ហើយកុំឲ្យទៅកប់ញីតែនឹងហើយតែពាក្យថាឆ្លងនឹងមានចម្លងប៉ុនយើងទុកឯហើយនឹងឆ្លងទី4ញោមញាតពុទ្ធបរិស័ទឆ្លងទីប្រមាណហើយទេឆ្លងទី1មានន័យថាចេញឲ្យផុតពីអញពីកំណាញ់ឆ្លងទី2មានន័យថាឆ្លងនឹងឯងគឺបំពេញចេតនាទី3ឆ្លងទី3នឹងគឺមានន័យថាចម្លងប៉ុនដូចមិញនឹងឯឆ្លងទី4មានន័យថាអនុគ្រោះដល់អ្នកម្បានចូលពីមុនអើបើលឺលោកទេថាកសាងអញ្ចឹងអញ្ចឹងបានប៉ុនឥឡូវអញម្បានចូលអីគេផងពីមុនមកគេកសាងហើយបាត់ហើយមើលតែយាយនេះស្អាតជាងអញតាំងពីកមុំរហូតចំណាស់ប៉ុណ្ណឹងកូនគាត់ក៏ល្អជាងអញមានជាងអញអញចាញ់គាត់មករហូតហើយបើគាត់ធ្វើប៉ុនច្រើនជាងអញមានតែជាតិក្រោយអញចាញ់គាត់ទៀតហើយអង្កាលពីគេកសាងសាលាអញឡៃកូនឈឺអត់បានចូលគេហើយគេក៏មិនឃើញមរីដល់ផ្ទះអញឥឡូវអញមានលុយមានកាក់គេកសាងហើយបាត់អញ្ចឹងស្ដាយអើគេអនុគ្រោះដល់អ្នកម្បានចូលពីមុនបើម្បានចូលពីមុនមកចូលថ្ងៃហ្នឹងមកក៏ឈ្មោះថាបានរួមចំណែកគេដែរណាញោមណាសាលាហ្នឹងក៏យើងបានរួមចំណែកគេដែរមកចូលថ្ងៃហ្នឹងមកហើយបើអាចារ្យគណៈកោទេមកតាក់តងអាត្មាចាំអាត្មាជួយងវគេឲ្យហើយឆ្លងទី5មានន័យថាញ៉ាំងសាមគ្គីធម៌ដូចជាយើងមកនោះបើកុំតែមានប៉ុនឆ្លងអាត្មាក៏មិនបានមកជួបញោមញាតហើយអ្នកព្រៃភ្នៅក៏មិនបានមកជួបអ្នកព្រៃថ្លាហើយអ្នកព្រៃថ្លាក៏មិនបានមកជួបអ្នកចិត្តូលអ្នកចិត្តូលក៏មិនបានមកជួបអ្នកព្រៃតពូងដងបចំពូងវាលតបុកគុំគុំព្រោះក៏ប្រឹងអីចឹងណាសមកកោងគិះដីស្កូវយើងមកជួបគ្នាហ្នឹងដោយញ៉ាំងសាមគ្គីសាសនាយើងក៏សាមគ្គីអញ្ចឹងវារុងរឿងឯឆ្លងមួយទៀតមានន័យថាម៉េចគឺសពប៉ុនបញ្ចូលបន្ថែម
ដែលលោកហៅថាបញ្ញញ្ញជេពោធិសោកញ្ញរាកញ្ញរាធេនັງតាមហិច្ឆន្ទាំងកញ្ញរាថសុខោបញ្ញស័កអុចយោលោកថាបើយើងធ្វើបុណ្យអីហើយយើងត្រូវញ៉ាំងចេតនាជ្រះថ្លាត្រួតថែមលើបុណ្យយើងហើយចេះតែធ្វើបន្ថែមឲ្យរឿយរឿយទៅព្រោះបុណ្យហ្នឹងជាហេតុនាំឲ្យយើងបានសុខតាំងពីឥឡូវនេះទៅម្ដងអញ្ចឹងសុខបុណ្យបន្ថែមរបៀបម៉េចឲ្យយើងកសាងសាលាបានបុណ្យហើយប៉ុន្តែយើងមកបុណ្យឆ្លងនេះបានបុណ្យទៀតនមស្ការបរតនៈបុណ្យឆ្លងនេះបានបុណ្យទៀតនមស្ការបរតនៈត្រៃបានមកជ្រោចម្រើនព្រះបរិទ្ធមកជ្រោចទៀតជំរាបសួរគ្នាមកជ្រោចទៀតថ្វាយង្គមប្រពុតពធប្រសងអីទៅមកជ្រោចទៀតប្រគេនភេទជ្ជៈផងមកជ្រោចទៀតស្ដាប់លោកទេសនាបានមកជ្រោចទៀតស្អែកនមស្ការមកជ្រោចទៀតប្រគេនជាគូពេលព្រឹកបុណ្យមកជ្រោចទៀតប្រគេនចង្ហាន់ពេលថ្ងៃបុណ្យមកជ្រោចទៀតតម្រង់ទៅជាប់បុណ្យនឹងប្រមាណជ្រោចថែមទៀតយល់អានឧបមាអញ្ចឹងអញ្ចឹងយើងបន្ថែមបុណ្យបានច្រើនក្នុងថ្ងៃហ្នឹងអាយឆ្លងចុងក្រោយលោកនិយាយពីអនុងទាំង4នេះដែលចងបលិចសត្វលោកដែលហៅថាកាមោគៈពវោគៈទិដ្ឋោគៈហើយអនុងទាំង4ហ្នឹងឆ្លងដោយអីលោកថាសធាយៈតរតិអោខំឆ្លងអនុងនេះបានដោយសារសធាគឺមានសធាមកធ្វើបុណ្យមកស្ដាប់ធម៌អញ្ចឹងទើបអាចឆ្លងចេញរួចបានពីព្រោះនេះហើយជាបលាយជាផ្លូវឈានជើងដើរទៅវាមិនតាន់ដល់មែនក៏ប៉ុន្តែយើងខ្ចីបញ្ញខណ្ឌនឹងជីទោះបីនៅប៉ុននៅជាប់សេចក្តីប្រាថ្នានៅប្រកាន់ខ្លួននៅអីយ៉ាងណាក៏ដោយព្រោះតែអត់ប្រាថ្នាមនុស្សយើងមិនអាចធ្វើអីកើតទេតើតែមានប្រាថ្នាអញ្ចឹងពពោធិសត្វប្រាថ្នាចង់ឲ្យបានប្រាស់បានលោកធ្វើទានដែរដូចយើងធ្វើសំណើហែលឆ្លងកាត់ទឹកព្រោះយើងចង់ដល់ត្រើយមកខាងអត់មានអីជីយើងឃើញខ្មោចដែរទឹកមកប៉ុណ្ណឹងស្បោអត់មានទុកអត់មានស្ពានយើងជីខ្មោចទៅណាស់តោខ្មោចទៅណាស់តោតោដល់ត្រើយមកខាងយើងលៀនខ្លួនចេញប្រឡែងខ្មោចចោលយើងអត់យកខ្មោចទៅតាមឯងយ៉ាងណាមិញបញ្ចខណ្ឌដែលកើតមកធ្វើបាបយើងឲ្យយើងរស់ស៊ីចិញ្ចឹមវាងូតទឹកឲ្យវាដោះកែលឲ្យវាស្លៀកពាក់ឲ្យវាសុខបែបយ៉ាងយើងប្រើវាយូរហើយឥឡូវយើងខ្ចីវាប្រើធ្វើបន់សិនតម្រង់នឹងឲ្យអាចារ្យភ្លុកបើយើងមិនធ្វើអីសោះគង់តែអាចារ្យភ្លុកយកដែរបើអញ្ចឹងមុននឹងឲ្យអាចារ្យភ្លុកយើងយកដៃមកសាពះមកធ្វើបន់សិនរួចយើងខ្ចីបញ្ចខណ្ឌនឹងប្រើឲ្យជាប់ជាពាក់ជាមួយបញ្ចខណ្ឌសិនចោះដល់ទៅពេលយើងដល់ត្រើយមកខាងយើងជ្រាតបញ្ចខណ្ឌនឹងចោលយើងឆ្លងផុតដល់អមតមហានិព្វានដូចយើងរុញខ្មោចដល់ត្រើយមកខាងបានសុខបានចម្រើនហើយម្យ៉ាងអានិសង្ឃអ្នកកសាងសាលានេះគឺថាបានបន់ទាំងយប់បានបន់ទាំងថ្ងៃដោយព្រះអង្គដោះស្រាយពាក្យនឹងទេវតាថាធ្វើបន់នេះបានបន់ទាំងយប់ទាំងថ្ងៃលោកថាកសាងពីឧបស័យមានបន់សាលានេះជាដើមគេប្រើយប់យើងបានបន់យប់គេប្រើថ្ងៃយើងបានបន់ថ្ងៃយើងអាចឧទ្ទិសកុសលដល់មេត្តាបិតាដូនតារបស់យើងក៏បានផងដែរចឹងអតីតបច្ច័យអតិកាវត្តអតីតអាចារណកម្មការដែលបានបែកចែកឋានទៅក៏សូមឲ្យបានអត្ថមនុញ្ញផលកសលផលបន់ក្នុងទីនេះសោយសម្បត្តិទិព្វគុណជាអង្គម្ចាស់គ្រប់ព្រះអង្គសូមឲ្យមានបញ្ជនវែងហើយកុំឲ្យអង្គណាសឹកបាននៅសោះឲ្យនៅរហូតចាស់រាល់រាល់អង្គរាល់រាល់ជាតិហើយព្រះគុណជាអង្គម្ចាស់មានសតិមានបញ្ញាភ្លឺថ្លាសុខភាពល្អញោមញាតិពុទ្ធសកលរស័កទាំងសន្តិសុខសម្ដាប់ធ្នោបញ្ញាធរដែនដីមន្ត្រីរាជការទាំងអ្នកលក់ទាំងអ្នកដូរទាំងអ្នកមេក្រូទាំងអ្នកចាត់ចែងជាអាចារ្យគណៈកម្មការអ្នកបង្រើភ្ញៀវរហូតដល់អ្នកជួយខ្នះជួយខ្នែងក្នុងកម្មវិធីចុងភៅជើងក្រានជើងឆ្នាំអីសពបែបយ៉ាងប្រាថ្នាប្រយោជន៍ណាពលណាសូមឲ្យបានសម្រេចទៅតាមការប្រាថ្នារៀងខ្លួនការសម្ដែងទៅតាមធម្មចក្រអេវ៉ាំង